ថ្ងៃនេះថ្ងៃចុងសប្តាហ៍ហើយក៏ជាថ្ងៃដែលខ្ញុំត្រូវសម្រាកខ្ញុំក៏ជ្រៀតពេលមកធ្វើការងារថ្មីជាមួយនឹងផលិតផលលេលាបខ្លួន Snow White របស់ម៉ែរួយដែលខ្ញុំទៅតែទទួលចុះកុងត្រាធ្វើជា BA ជាមួយនឹងផលិតផលលេលាបខ្លួន Snow White ហើយកន្លងមកខ្ញុំតែងតែផ្ដោតទៅលើការថែរាងតែប៉ុណ្ណោះឥឡូវនេះក៏ជាពេលវេលាដែលខ្ញុំត្រូវការចាប់ផ្ដើមបកមកថែជាមួយនឹងសុខភាពស្បែកធ្វើឲ្យស្បែករបស់ខ្ញុំភ្លឺថ្លាសម៉ត់រលោងដើម្បីឲ្យកាន់តែមានភាពជឿជាក់កុំឲ្យថាស្អាតតែរាងប៉ុន្តែស្បែកអត់ស្អាតអញ្ចឹងណាមុននឹងថតវីដេអូហ្នឹងខ្ញុំបានប្រើប្រាស់ជាមួយនឹងលេនេះមួយរយៈមកហើយហើយសម្រាប់លេ Snow White នេះគឺមានពីរពណ៌កំប៉ុងពណ៌សម្រាប់ពេលយប់កំប៉ុងពណ៌ផ្ទៃមេឃសម្រាប់ពេលថ្ងៃប៉ុន្តែទាំងអស់គ្នាអាចលាយចូលគ្នាបានដោយច្របាច់លេពណ៌ផ្ទៃមេឃដាក់ចូលក្នុងកំប៉ុងពណ៌កាឈូកសម្រាប់ពេលយប់នឹងត្រឹមតែ30%អីទៅបានហើយហើយទាំងអស់គ្នាលាយចូលគ្នាកូរឲ្យសព្វទៅពេលលាយហើយទាំងអស់គ្នាអាចយកមកលាបលើដងខ្លួនរបស់យើងតាំងពីករហូតដល់ចុងជើងនេះថាលាបហើយគឺមានអារម្មណ៍ថាត្រជាក់ស្រួលហើយមានសំណើមហើយលាបបានតែប្រហែលជាមួយថ្ងៃពីរថ្ងៃបីថ្ងៃអីឃើញ result ហ្មង result ហ្នឹងមិនមែនសស្គុះសស្លេកសស្លាំងទេប៉ុន្តែគឺធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាចេញពីខាងក្នុងហ្មងពីព្រោះថាខ្ញុំបានប្រើហើយខ្ញុំទទួលបានលទ្ធផលបែបហ្នឹងមែនពីចុងក្រោយបើអ្នកទាំងអស់គ្នាចង់បានស្បែកសភ្លឺថ្លាទាំងម៉ត់រលោងមានសំណើមកុំភ្លេចប្រើជាមួយនឹងលេ Snow White។